ទី1ជំនួសទៅវិញយ៉ាងសុខុមមកគាត់ក្រហមមកពីនេះគ្រីចាក់ទៅមុខបង្គោលគីរុយគីហាសាន់បងទៅខ្លាំងប្រាខាមេរ៉ាទៅមកដៃទៅមកហាសាន់ចាក់ចាក់មួយជំនួសយ៉ាងសុខុមអោបតកាក់មកដល់ទៅជុំសុខុមមកចាក់មួយជំនួសយ៉ាងណាមកបៃសុខុមណាចោហាសាន់មកប្រចាំអោបតកែមកផងយ៉ាងយកអាវងាអាវមកហូបយ៉ាងទៅអាវឡាប្រូទៅជាមួយនេះមកហោចំពីលើផ្នែកហើយមានបញ្ហាឡើយអ្នកគណៈសុំឲ្យលោកគ្រូពេទ្យពិនិត្យបាទទស្សនវិជ្ជាបាក់ជាប់ចាក់មួយជុំបាទលោកគ្រូពេទ្យកំពុងតែពិនិត្យហើយអូយនេះគេហាក់ស្អាតខ្ពស់បាទអូជាងសុភីបងឯងចាំបាទសុភមគិតបានបងឯងចាំyou
ទៅទៅ